សួស្តីប្រិយមិត្តរបស់អលអំសម្រាប់រឿងទាំងអស់គ្នាកុំឲ្យខាតពេលយូរមកទស្សនាជាមួយនឹងសាច់រឿងរបស់យើងបន្តទៅទៀតមុនពេលដែលសន្តិសុខបានធ្លាក់ពីលើដំបូលអង្គាគាត់បានដណ្ដើមសៀវភៅមួយក្បាលពីមនុស្សអាចកំបាំងទីបំផុតទាំងសៀវភៅនោះហើយនឹងសន្តិសុខក៏បានធ្លាក់ទៅខាងក្រោមប្រោគ្នាគ្រាន់តែបាននឹងសម្លេងចម្លែកហេសុងគេក៏បានងាកទៅខាងក្រោយដើម្បីស្វែងរកសម្លេងមួយនោះនៅពេលដែលហេសុងបានដើរទៅជិតសន្តិសុខនោះគាត់បានចំណាំយ៉ាងច្បាស់ថាសៀវភៅមួយក្បាលដែលនៅក្នុងដៃសន្តិសុខនោះគឺជាសៀវភៅរបស់ឪពុកគាត់គ្រាន់តែដឹងថាមានមនុស្សកំពុងតែនៅលើដំបូលអង្គាគេក៏ប្រញាប់ប្រទតាបរោះម្នាក់នៅលើដំបូលនោះអ្នកទាំងពីរបានប្រយុទ្ធគ្នាទៅវិញទៅមកអស់រយៈពេលជាយូរចំណែកហេសុងវិញគេស្ទើរតែអាចបើករបាំងមុខរបស់បរោះនោះបានទៅហើយស្រាប់តែមានសម្លេងវៃម្យ៉ាងបានបន្លឺឡើងហើយជនម្នាក់នោះក៏បានឆ្លៀតឱកាសរត់គេចតែម្ដងបន្ទាប់ពីគេរត់គេចជាមួយនឹងតួឯកប្រុសយើងហើយគេក៏បានរត់ចូលទៅក្នុងឡានរបស់លោកស្រីសូវ៉ានេះមានន័យថាលោកស្រីសូវ៉ាជាមួយនឹងជនអានកំបាំងម្នាក់នោះគឺជាបាក់ពួកតែមួយហេសុងបានយកសៀវភៅរបស់ឪពុកគេទៅជួបជាមួយនឹងលោកនាយកគឹមនៅឯការិយាល័យគេពិតជាខឹងខ្លាំងណាស់ហើយថែមទាំងបានសួរលោកនាយកគឹមថាតើបេសកកម្មរបស់គេមានតាក់ទងជាមួយនឹងឪពុកគេមែនទេនាយកគឹមបានឲ្យអ្នកគ្រប់គ្នាចេញទៅខាងក្រៅក៏ព្រោះតែគាត់ចង់និយាយគ្នាតែពីរនាក់ជាមួយនឹងហេសុងបន្ទាប់ពីអ្នកគ្រប់គ្នាបានចាក់ចេញហើយនាយកគឹមក៏បាននិយាយថានេះគឺជាបេសកកម្មចុងក្រោយរបស់ឪពុកគេហើយគាត់ក៏មិនដឹងដែរថាពេលនេះឪពុករបស់ហេសុងមានជីវិតឬមួយក៏ស្លាប់បាត់ហើយហេសុងប្រៀបដូចជាមនុស្សកំរោលចូលនៅពេលដែលគាត់បានឮសម្ដីរបស់លោកនាយកគឹមលោកនាយកគឹមបាននិយាយថាវាគឺជាបេសកកម្មហើយក៏ជាទូនីតិរបស់ឪពុកគេដូច្នេះហេសុងមិនមានសិទ្ធិខឹងគាត់ឡើយហេសុងគេបានគិតថាពុករបស់គេបានស្លាប់បាត់បង់ជីវិតជាយូរណាស់មកហើយគេមិននឹកស្មានថាអ្នកគ្រប់គ្នាបានលាក់រឿងនេះពីគេនោះទេលោកគឹមបានប្រាប់ថាភ្នាក់ងារសម្ងាត់ដែលមានគ្រោះថ្នាក់គឺមិនតម្រូវឲ្យបង្ហើបពីព័ត៌មានរបស់ពួកគេប្រាប់ទៅកាន់សាច់ញាតិឡើយលុះត្រាតែគេបញ្ចប់បេសកកម្មដោយជោគជ័យទើបគេអាចត្រឡប់មកវិញតួឯកប្រុសរបស់យើងខូចចិត្តខ្លាំងណាស់គាត់គិតថាប្រសិនបើគាត់បានដឹងពីរឿងនេះជាយូរមកហើយនោះគាត់ច្បាស់ជាតាមរកឪពុករបស់គាត់វិញមិនខានបន្ទាប់ពីគេបាននិយាយចប់ហើយគេក៏បំរុងនឹងវាយលោកគឹមភ្លាមនោះមេក្រុមអូនក៏បានចូលមកដល់ទាន់ពេលភ្លាមនោះដែរគាត់ក៏បាននាំហេសុងចេញពីក្នុងការិយាល័យរបស់លោកគឹមហេសុងគេបានសួរទៅកាន់មេក្រុមអូនថាតើមេក្រុមអូនក៏បានដឹងអំពីរឿងរបស់ឪពុកគេដែរមែនទេគាត់បានសុំឲ្យមេក្រុមអូនប្រាប់រឿងនៅតាក់ទងជាមួយនឹងឪពុកគាត់ទាំងអស់មកកាន់គាត់ផងមេក្រុមអូនបានប្រាប់ថាគាត់មិនដឹងថាបេសកកម្មមួយនេះជាប់តាក់ទងជាមួយនឹងឪពុករបស់ហេសុងនោះទេហេសុងគេពិតជាខូចចិត្តខ្លាំងណាស់គេបានប្រាប់មេក្រុមអូនថាគេមិនអាចបន្តបេសកកម្មនេះបានទៀតឡើយបន្ទាប់ពីគេបាននិយាយចប់ហើយគេក៏បានដើរចាក់ចេញទៅក្រឡេកមកមើលរឿងដែលបានកើតឡើងនៅក្នុងវិទ្យាល័យប៊ូយ៉ុងវិញសន្តិសុខដែលធ្លាក់ពីលើអាគារត្រូវបានគេសន្និដ្ឋានថាគាត់បានសម្លាប់ខ្លួនដោយខ្លួនឯងស៊ូបានភ្ញាក់ផ្អើលណាស់ក៏ព្រោះតែនាងគិតថានេះមិនមែនជាការសម្លាប់ខ្លួននោះទេចំណែកសិស្សទាំងអស់នៅក្នុងវិទ្យាល័យពួកគេបានគិតទៅដល់ពាក្យចចាមអារ៉ាមថាមានខ្មោចនៅក្នុងសាលារៀនទៅវិញហើយសងពេលនេះគេមិនបានមករៀនអស់រយៈពេលជាច្រើនថ្ងៃណាស់មកហើយចំណែកយាយណាវិញនាងក៏បានសួរយូជីនតាក់ទងជាមួយនឹងដំណឹងរបស់ហេសុងដោយសារតែនាងគិតថាអ្នកទាំងពីរមានទំនាក់ទំនងនឹងគ្នាដូច្នេះហើយនាងប្រកាសជាបានដឹងយូជីនមិនបដិសេធនាងប្រាប់ថាហេសុងគឺមិនចូលចិត្តនាងនោះទេដូច្នេះរវាងពួកគេគឺមិនមានទំនាក់ទំនងអ្វីនឹងគ្នាឡើយនៅពេលយូជីននិយាយបែបនេះយាយណាក៏បានប្រាប់ថានាងគឺបានចាប់អារម្មណ៍ទៅលើហេសុងយូជីនបានប្រាប់យាយណាថាហេសុងមិនសមជាមួយនឹងយាយណានោះទេនាងថែមទាំងបានប្រាប់យាយណាទៀតថាហេសុងគឺមិនមែនជាបរិសុទ្ធល្អឡើយយាយណានាងនិយាយទៅវិញថានាងគឺមិនផ្លាស់ប្ដូរគំនិតនោះទេក៏ព្រោះតែក្នុងភ្នែករបស់នាងហេសុងគឺពិតជាល្អខ្លាំងណាស់យូជីនមានអារម្មណ៍ខកចិត្តយ៉ាងខ្លាំងក៏ព្រោះតែមានតែនាងតែដែលបានដឹងអំពីអានកំបាំងរបស់ហេសុងនាងខ្លាចថាមិត្តភក្តិរបស់នាងនឹងត្រូវខូចចិត្តដោយសារតែហេសុងថ្ងៃនេះយងហ៊ុនគេបានឆ្លៀតសម្លៀកបំពាក់របស់សិស្សវិទ្យាល័យគេបានប្រាប់មេក្រុមអូនថាគេនឹងទៅជំនួសតំណែងរបស់ហេសុងដោយសារតែគ្មានជំរើសមេក្រុមអូនក៏បានប្រាប់ឲ្យមីងចុងរៀបចំឯកសារដើម្បីបញ្ជូនយងហ៊ុនចូលទៅក្នុងសាលារៀននោះភ្លាមនោះដែរតួឯកប្រុសរបស់យើងក៏បានបើកទ្វារត្រឡប់មកវិញហេសុងថាគេមិនបោះបង់នោះទេគេត្រូវតែរកអានកំបាំងនៃការបាត់ខ្លួនរបស់ឪពុកគេឲ្យឃើញគាត់ប្រាប់ទៀតថាសៀវភៅមួយក្បាលនេះប្រហែលជាអាចជួយពួកយើងបានមេក្រុមអូនរួមជាមួយនឹងកូនចៅរបស់គាត់ពិតជាសប្បាយរីករាយខ្លាំងណាស់នៅក្នុងការវិលត្រឡប់មកវិញរបស់ហេសុងនៅថ្ងៃបន្ទាប់ហេសុងគេបានត្រឡប់ទៅកម្មវិទ្យាល័យប៊ូយ៉ុងម្ដងទៀតមិត្តភក្តិរបស់គេពិតជាព្រួយបារម្ភជាមួយនឹងគេខ្លាំងណាស់ក៏ព្រោះតែគេបានអវត្តមានជាច្រើនថ្ងៃណាស់មកហើយហេសុងគេបានប្រាប់តុងមីនថាគេមិនអីនោះទេគេគ្រាន់តែមានភារកិច្ចដែលត្រូវធ្វើនៅផ្ទះតែប៉ុណ្ណោះបន្ទាប់ពីអ្នកគ្រូអូហេបានចូលមកដល់ក្នុងថ្នាក់គេក៏បានសួរមូលហេតុនៃការឈប់សម្រាករបស់ហេសុងនាងបាននិយាយទៀតថាហេសុងគឺជាសិស្សដូច្នេះហើយត្រូវតែស្ដាប់វិន័យរបស់សាលារៀនមិនត្រូវឈប់សម្រាកដោយគ្មានច្បាប់ទម្លាប់បែបនេះនោះទេនាងថែមទាំងបានបន្តទៀតថានាងរកបន្ទូលរបស់គេទៅតាមអ្វីដែលគេបានធ្វើតុងមីនគេបានសង្កេតឃើញថាអ្នកគ្រូអូហេពិតជាខឹងជាមួយនឹងហេសុងខ្លាំងណាស់តែហេសុងគេបែរជាមិនខ្វល់ឡើយបន្ទាប់ពីបានចេញពីថ្នាក់រៀនហេសុងគេក៏បានទៅបន្តរបស់ក្រុមប្រឹក្សាវិន័យតែម្នាក់ឯងគេបានធ្វើតាមអ្វីដែលឪពុករបស់គេបានសរសេរក្នុងសៀវភៅគេបានបើកប្រអប់នាឡិកានោះរួចហើយក៏បង្វិលវាទៅចំណុចលេខ12ភ្លាមនោះពន្លឺពណ៌ក្រហមក៏បានលេចឡើងមកបើតាមពាក្យចចាមអារ៉ាមវានេះហើយប្រហែលជាភ្នែកក្រហមដែលពួកគេ
បាននិយាយតាមការប៉ាត់ទៅភ្នែកក្រហមមួយនោះគឺវាគ្រាន់តែជាកងតាក់តែប៉ុណ្ណោះពេលនេះអាចកំបាំងរបស់ខ្មោចភ្នែកក្រហមត្រូវបានហេសុងបំបែកបានហើយនៅពេលដែលហេសុងបំរុងនឹងធ្វើកិច្ចការងាររបស់គេបន្តទៀតភ្លាមនោះអ្នកគ្រូអូហេក៏បានបើកទ្វារចូលមកគាត់បានសួរហេសុងថាតើមកទីនេះធ្វើអ្វីតែម្នាក់ឯងហេសុងគេបាននិយាយកុហកអ្នកគ្រូអូហេថាគេពេលនេះកំពុងតែស្វែងរកអ្វីម្យ៉ាងដែលគេបាននៅពេលដែលគេបំរុងនឹងចាចេញពីទីនោះទៅហើយអ្នកគ្រូអូហេក៏បានចាប់ដៃគេជាប់នាងបានសួរហេសុងថាគេពិតជាបានដឹងពីរឿងធ្វើអន្តរជាតិរបស់សន្តិសុខសាលាមែនទេនាងបានសួរហេសុងបន្ថែមទៀតថាគេមិនមែនធ្វើអន្តរជាតិទេមែនដែរទេក៏ព្រោះតែថ្ងៃដែលមានការរបបហេតុនោះអូហេគឺនៅក្នុងសាលារៀនហើយនាងក៏បានឃើញរូបភាពអូតែនោះផងដែរបន្ទាប់ពីបរិសុសន្តិសុខនោះធ្លាក់មកដល់ដីនាងបានឃើញហេសុងនៅក្បែរបរិសុម្នាក់នោះហើយគេថែមទាំងបានរត់ទៅលើដំបូលអាគារដើម្បីចាប់ជនសង្ស័យទៀតផងរឿងដែលនាងអត់តែភ្ញាក់ផ្អើលគឺនាងបានឃើញហេសុងគេមានកាំភ្លើងនេះបញ្ជាក់ថាគេមិនមែនជាសិស្សវិទ្យាល័យធម្មតានោះទេនៅពេលដែលនាងបាននិយាយចប់ហើយនាងក៏បានប្រាប់ហេសុងបើហេសុងនៅតែលាក់បាំងជាមួយនឹងនាងប្រកាសជារាយការណ៍តែឲ្យប៉ូលីសបានដឹងមិនខានដោយសារតែគ្មានជំរើសនៅទីបំផុតហេសុងក៏ព្រមក្រាបការពិតទៅកាន់អ្នកគ្រូអូហេហេសុងបាននិយាយថាគេគឺជាភ្នាក់ងារសម្ងាត់របស់រាជរដ្ឋាភិបាលនិយាយបានប៉ុន្មានម៉ាត់ហើយហេសុងក៏បានដើរទៅចាក់សោទ្វារគេប្រាប់ថាគេនឹងប្រាប់រឿងលម្អិតទៅកាន់អ្នកគ្រូអូហេគាត់បានផ្ដល់ជំរើសពីរសម្រាប់អ្នកគ្រូអូហេទី1គឺត្រូវរក្សាការសម្ងាត់ហើយក៏សហការជាមួយនឹងរាជរដ្ឋាភិបាលក្នុងនាមជាប្រជាពលរដ្ឋរបស់ប្រទេសកូរ៉េចំណែកជំរើសទី2វិញប្រសិនបើនាងធ្វើឲ្យលេចធ្លាយព័ត៌មានសម្ងាត់នាងត្រូវប្រឈមនៅក្នុងការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរពីបទរំលោភច្បាប់របស់សន្តិសុខជាតិគេនិយាយទៀតថាយ៉ាងហោចណាស់ក៏ត្រូវជាប់គុករយៈពេល10ឆ្នាំដែរអ្នកគ្រូអូហេគិតថានាងមិនបានធ្វើអ្វីខុសច្បាប់ទេហើយអ្វីបើជាត្រូវជាប់គុកដល់ទៅ10ឆ្នាំហេសុងគេបានទុករយៈពេល1ថ្ងៃឲ្យអ្នកគ្រូអូហេធ្វើការសម្រេចចិត្តមេក្រុមអូនខឹងនឹងហេសុងខ្លាំងណាស់ក៏ព្រោះតែគេបានគំរាមកំហែងអ្នកគ្រូអូហេថានឹងត្រូវជាប់គុកទៀតផងគាត់បានប្រាប់ទៅកាន់ហេសុងថាគេគួរតែទៅលួងលោមនាងហើយក៏សូមអភ័យទោសពីនាងផងដែរហេសុងគេមិនមានពេលវេលាគិតអំពីរឿងអស់ទាំងនេះនោះទេក៏ព្រោះតែគេត្រូវយកចិត្តទុកដាក់ក្នុងការស៊ើបក្តីនៅរឿងបន្ទាប់នេះយោងទៅតាមសៀវភៅដែលឪពុករបស់ហេសុងបានសរសេរវាមានតាក់ទងជាមួយនឹងសម្លេងព្យ៉ាណូដែលអាចបន្លឺសម្លេងដោយខ្លួនឯងក្មេងៗនៅក្នុងសាលាបាននិយាយថាវាគឺជារឿងខ្មោចមួយរឿងទៀតដែលបានកើតឡើងនៅក្នុងវិទ្យាល័យប៊ូយ៉ុងគេនិយាយទៀតថានៅថ្ងៃស្អែកនេះគេនឹងតាមស្វែងរកព្យ៉ាណូនោះឲ្យឃើញថ្ងៃនេះហេសុងគេបានមកអង្គុយចាំអ្នកគ្រូអូហេនៅមុខហាងអាហាររបស់ម្ដាយនាងក៏ព្រោះតែគេត្រូវការចម្លើយច្បាស់លាស់អំពីអ្នកគ្រូអូហេបណ្ដាយរបស់អ្នកគ្រូអូហេបានគិតថាអ្នកទាំងពីរកំពុងតែសេពគប់គ្នាគាត់គឺពិតជារីករាយខ្លាំងណាស់ក៏ព្រោះតែគាត់មើលទៅហេសុងគេក៏ពិតជាសង្ហាពេកហើយបន្ទាប់ពីអ៊ំស្រីបានចាក់ចែងទៅពួកគេទាំងពីរនាក់ក៏និយាយអំពីសាច់ការតែម្ដងហេសុងបានប្រាប់អ្នកគ្រូអូហេថានាងគឺគ្មានជំរើសនោះទេអ្វីដែលនាងត្រូវធ្វើគឺលាក់បាំងការសម្ងាត់នេះហើយក៏ឲ្យគេធ្វើជាសិស្សនៅក្នុងសាលារៀនប៊ូយ៉ុងបន្តហេសុងនិយាយទៀតថាគេត្រូវតែរកអានកំបាំងនៃការស្លាប់របស់សន្តិសុខនោះឲ្យឃើញអ្នកគ្រូអូហេបានសួរហេសុងថាបើនាងជួយលាក់បាំងតើនាងអាចទទួលបានផលប្រយោជន៍អ្វីដែរឬទេនាងបានស្រមៃថានាងបានទទួលរង្វាន់ជាពលរដ្ឋល្អពីប្រធានាធិបតីហើយថែមទាំងអាចក្លាយទៅជាគ្រូល្បីឈ្មោះនៅក្នុងវិទ្យាល័យប៊ូយ៉ុងទៀតផងអូហេនិយាយទៀតថាប្រសិនបើបែបនេះពិតមែននេះប្រកាសជាមានសេចក្តីសុខស្លាប់ហើយហេសុងគេមិនដែលបានគិតអំពីចំណុចអស់តែនេះនោះទេភ្លាមនោះគេក៏មានអារម្មណ៍ថាអ្នកគ្រូអូហេខ្លាចទៅជាមនុស្សលោភលន់មួយរំពេចនាងបានប្រសិទ្ធភាពយកចិត្តទុកដាក់យ៉ាងខ្លាំងបំផុតទៅលើហេសុងធ្វើឲ្យគេមានអារម្មណ៍ថាពិតជាគួរឲ្យខ្លាចយ៉ាងខ្លាំងបន្ទាប់ពីពួកគេបានញ៉ាំអាហាររួចហើយអ្នកទាំងពីរក៏បានបន្តដំណើរដើរត្រឡប់ទៅផ្ទះវិញភ្លាមនោះហេសុងគេក៏បាននិយាយប្រាប់អ្នកគ្រូអូហេថាបើសិនជានាងពិតជាបានឃើញសកម្មភាពរបស់ឃាតករនោះមែននោះច្បាស់ជានាងមានគ្រោះថ្នាក់ហើយភ្លាមនោះគេក៏បានចាប់ដៃរបស់អ្នកគ្រូអូហេរួចហើយក៏និយាយថាគេនឹងការពារនាងនោះនាងច្បាស់ជាមិនមានគ្រោះថ្នាក់នោះទេភ្លាមនោះផ្ទៃមុខរបស់អ្នកគ្រូអូហេបានប្រែក្លាយទៅជាពណ៌ក្រហមនៅពេលដែលនាងបានដឹងខ្លួនឡើងវិញហើយនាងក៏បានស្រែកដាក់ហេសុងយ៉ាងខ្លាំងហើយថែមទាំងបានរកកន្លែងដើម្បីចាញ់ចេញពីទីនោះយ៉ាងលឿនមើលទៅនាងហាក់ដូចជាធ្លាក់នៅក្នុងអន្លង់ស្នេហ៍របស់សិស្សខ្លួនឯងហើយនៅព្រឹកថ្ងៃបន្ទាប់ហេសុងគេបានអង្គុយអានអត្ថបទដែលឪពុករបស់គេបានសរសេរនៅក្នុងនោះបានសរសេរថាកាលពីយូរឆ្នាំណាស់មកហើយនៅក្នុងថ្នាក់តន្ត្រីមួយមានសិស្សប្រុសស្រីមួយគូគឺជាគូស្នេហ៍ជាមួយនឹងគ្នាពួកគេទាំងពីរនាក់តែងតែលេងព្យ៉ាណូជាមួយនឹងគ្នាយ៉ាងមានក្តីសុខមិនយូរប៉ុន្មាននារីម្នាក់នោះបានប្រាប់ទៅកាន់បុរសនោះថានាងពេលនេះគឺមានផ្ទៃពោះហើយបុរសនោះមិនត្រឹមតែមិនទទួលខុសត្រូវចំពោះកូននោះទេគេថែមទាំងបានតែកំភ្លៀងនាងមួយកំភ្លៀងទៀតផងដោយសារតែការមានផ្ទៃពោះក្នុងពេលសិក្សារួមជាមួយនឹងការអស់សង្ឃឹមទីបំផុតនាងក៏បានសម្រេចចិត្តធ្វើអត្តឃាតចាប់តាំងពីពេលនោះមកសម្លេងព្យ៉ាណូក៏បានបន្លឺឡើងជារៀងរាល់យប់ទាំងដែលមិនមាននរណាម្នាក់បានចុចវាឡើយនៅពេលដែលហេសុងអានដល់ចំណុចនេះគេពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ក៏ព្រោះតែបានវត្តមានអ្នកគ្រូអូហេកំពុងតែនៅក្បែរគេអ្នកគ្រូអូហេបានសួរហេសុងថាតើគេបានរឿងខ្មោចមួយនេះមកពីណាគេបាននិយាយថារឿងនេះគឺជាកន្លឹះក្នុងការស្វែងរកដុំមាសហេសុងគេបានសួរអ្នកគ្រូអូហេថាតើនាងមានដឹងពីកន្លែងដែលរក្សាទុកព្យ៉ាណូនោះដែរទេដើម្បីបំបែករឿងក្តីនេះបានជាដំបូងគឺយើងត្រូវទៅរកព្យ៉ាណូនោះឲ្យឃើញជាមុនសិនអ្នកគ្រូអូហេបាននិយាយថានាងក៏មិនច្បាស់
โดยคนี้กับโปรตีนเติบเต็มมาบังเรียนในขนมสลาเรียนบูยงนี้ได้แต่เนี้ยโดยจะทลอบมันเคยพิชานโนนู้ในกันไหลนามาดองไปนี่เอาแห่นี่มันจองจำให้พิชานโนบุยนู้คือเดซานตกในบรรทุกประบอนิยูกับปันใต้การในโจตะขนมบรรทุกประบอนิยูคือวิมันจะเรื่องงีสรูนูเต้ตีนู้มันทำแต่มิ้นเนี่ยยืมจานเต้สมใบแต่มนุษย์ธรรมดากับมันนายโจตะขนมการยาไล่ระบอนิยูบานได้ตอนแต่มิ้นไปตีทอมเติบตีกันไหลนกบางทวีอนุญาตไอ้มนุษย์เจนโจเราเล็กมือมากันเย็นนาเป็นมาดองทั้งไงนี้นี่มันประกาศปรับกรมปรักษานิสาเตะตองปีการจบเลี้ยงระทมมวยระบอบปูเก้โดยในห้างกระบวนตบระบอบวิเชียไลบุยงก็เตะแต่บางทวีแต่ตัวพิ้วให้ซ่องกัดท่าในกระเจียอาการดอนล้อห้างขนมการสมัยรบชาโนระบอบกวาดใต้เพลมนู้สมัยจากระบอบกรมปรักษานิสามันแนบมันใหญ่ท่าให้ซ่องมันนายโจรุ่มในขนมการพิธีนูบานลอยเพราะแต่จำนวนธนัดหนึ่งประตูระบอบเกเปนี้คือมันสะสมเอาโจรุ่มในขนมการพิธีนูเต้เจนั่งกับบานใหญ่ถ้าแก้แต่ระบรรทุบรรทามเต้ประเสริฐมาแก้จงโจรุ่มในขนมการพิธีมวยนูให้ซ่องเก็บบันประชังทำวิปัจจิมันอยู่ในท้องสำหรับเกลอยขนมไปดอกเลยอย่างนี้แต่เอาเกตระบรรทุบมันปีนาเตอร์มูลค่าได้ให้ซ่องตระบันดอกบรรทุบโดยสารตะแก้มันมอกเรียนอะไรอย่างไปจิตรันทั้งไงมันอยู่บนม้านให้ซ่องกับมันตระในครูเอาให้ดำไปช่วยแก้ไฟดอกบรรทุบรรทามในครูเอาให้บานใหญ่ท่าโดยสารตะเกคลุนไอโดยชนะให้ก่อนคือมันช่วยเกบานเลยมันอยู่บนม้านให้ซ่องกับมันตระไม่กรมอ้นดำไปเอาช่วยดอนสไลปีปัญหามวยนี่ลึกไปในปูแก้กับปมไทยชื่อกับมันหอยเกิดบรรจัยเพลมนู้นในครูเอาให้กับมันโจลมองนี่มันใหญ่ท่าดำนองสไลมันแมนขมีนูเต้ให้ซ่องกับประยามสู้ปีวิธีในเกไอโดบรรทุบานเพลมนู้นเนี่ยกับบันดอกโพสเตอร์ระบอบสลาเรียนเชงมอกนี่มันใหญ่ท่าประสันบาเฮซ่องไอถอดโพสเตอร์ระบอบสลาเรียนบ้านนูเกจะมาเจ๊ตัวบานบรรทุบมาเพย์บรรทุบเตี้ยโดยสบายประวัติให้ซ่องบันปรับตะกันเนี่ยรอคเนี่ยทางเกมันอาจเปิดบานนูเต้เกเป็นอย่างไอมีสมรรถภาพเธอประเชนจมูกหนึ่งขมิ้นเอาแต่นูบานเตอร์ตัวไม่จะให้ซ่องมันปะได้ไซแต่ไม่กรมอ้นมันโยนปลอมนูเต้ตัวอย่างนั้นก็เกยเตอแต่ซาละบ้องขนมการเจริญนูได้ในพระไทยบรรทบในครูโอแฮมานอมให้ซ่องตื่นกันกันไหลทอดรูให้ซ่องปัจจุบันภัยครั้งนั้นกับโปรแต่แก้มันได้เมียนบาปิซอดขนมการทอดรูแบบนี้เป็นหมดหมกเต้เนี่ยทอดรูมันตอนนี้แย่งจมูกหนึ่งเนี่ยครูโอแฮก็เพราะสมาร์ทเพย์บอเก้มันอาจจอบขนมการเจริญในบ้านเลยกอดมันแปลเอาให้ซ่องมือตึกมันดเตยเตี้ยทางกระเรียนเถื่อตามมาไว้ในปูเกบ้านเถื่อโดยซ้ำมันอาจประดอดอารมณ์บ้านให้ซ่องในเตยมันอาจเปิดบ้านละอ้อเนี่ยครูโอแฮมันเฮทรงเจงกันนั้นใบบังเรียนเป็นระเบียบทอรูปตึกการเก้ยิ่งมันปรับเอาให้ซ่องเถื่อครูธรรมดานูเกจะมาจีอาเถื่อบ้านละอ้อบนตัวปีแก้โจตึกข้างขนมหายเถื่อตามมาไว้ในครูโอแฮมันใหญ่ปราบคนสนายหนึ่งเพียบแต่ติ้งระบายให้ซ่องกับมันเถื่อเอาเขมรใส่จิตรานเนี่ยลงหนึ่งก้อนไปนี่แก้คือปัจจุบันบ้านออกครั้งหน้ามันอยู่ปันมันก็เตยดอไว้ในเยนาเตยทอดรูปเพลียมนู้จึงทอดกับมันปรับเอาเยนาดออาคณาระบายยิงใจนิ่งมันตรำแต่มันดอนูเต้หายกับบ้านใส่สำลดถึงการเจียงทอดรูปนูเตี้ยเคยแบบนี้อยู่เจียนกับบ้านประยับดาวโจมอกหายเดียงมันปรับเจียงทอดรูปทะเยนาเป็นนี้มันสรุปครูนูเต้มันก็ปีนี้ในเยจับเฮยหนึ่งกับบ้านออกได้ระบายเยนาเจียงเตยคางกราวเยนาหนึ่งปัจจุบันเราบอยได้อยู่เจียนมันเถื่อในปีนี้ครั้งหน้าก็โปรตเยนามันกระทะตั้งปีดามอกได้มาได้จับตกยูจินจะมัดแผะนูเต้ก็มรดระบอยูจินคืออาเธอบ้านเตรียมแต่ชีดในบำราระบอยิงแต่ปนนอกยูจินในบันไดมันก็โดยเยนาลายยิ่งมันจับตกเยนาทว่าจิมระบอเนื้อระโหดมอกเพลียมดูได้ให้ซ่องกับมันดาวโจนมาดกเนะแตงปีให้แถมแตงปรับเอาเยนาส่งตัวยูจินเตียดพองหนึ่งไปได้เคยให้ซ่องกับปียูจินแบบนี้เยนานิ่งกระทะผู้เกยแตงปีนี้จะมันจะมีตัวเนะตัวน้องเลยปีมัดแผะมันคันนิ่งกับการตะโยจะลอมคลางล้างแต่เลยยูจินตัวไม่ยูจินคำปรังบ่อไซแต่เยนาเนี่ยมันปลอมสดับนูเต้เพลียมนูยูจินกับมันแสดงมันต้องให้ซ่องยังครั้งในเรื่องบานการล้างมันอยู่ปนมันในครูโอแฮในกบายนกกับมันดาโจลมอรกให้ซ่องนิ่งมันนัดให้ซ่องจึงได้ครั้งครั้งนำไปในยัยนี้จมูกหนึ่งก้อนเอาให้มันเป็นโยลให้ซ่องถ้าเก็บมันโยลมปิกมันจะได้วิจัยไรเต้นิ่งมันตอนเตี้ยท่าปูนิ่งมันจังเอาเก็บมันจะได้ดึกนงจีวัดวิจัยไรบอนิ่งเลยมันท่าจิตสัญญาดึงมือกับจีบองปลอนูเต้นิ่งครองแต่จังมีมัดแพนจิตสนัดธรรมดาในอันกำเนิดนิ่งในขนมสลาเรียนบ้านเราจะได้ให้ซ่องมันกูจีจะได้ในมันตะเพียระบาปูเกเลยนิ่งมันตอนเตี้ยท่าให้ซ่องประหารจิตเติบแต่มอสลาเรียนนี้วันประมาณแค่แต่ปนนอใต้ระเวียงปูเกตั้งปีนี้ประหารจิตจำนายไปในจมูกนี้รอบชนะหมอกให้ซ่องมือเตอสบายจัดครั้งนั้นในไปดักเกองกุยสนัดในกรัวเฮนิยัยก็โปรตุเกสมันสมัยดอกไม่ใส่ไม่แน่กับเปียดัตกาได้แต่งเทนิยัยแบบนี้ดักเกเปลี่ยนนู้นในกรัวเฮกับมันสู้ให้ซ่องแต่ให้เอาไว้มันจะเกยสอยแบบนี้ให้ซ่องมันแหละนูเต้เก็บมันในยัยเรื่องนี้ปรับแต่การโอเฮในเนื้อแต่สูดได้ตาไม่ใส่นู้คือจิตสนายฮักเรดบอลบอเกเมนเต้ถ้ามันเตยนิ่งประหารจิตไม่ใส่ไม่แน่นู้ก็ทาบ้านมันต้องปีเจงปีญามาห้าไปนู้ก็สลับแต่มีนเพลงแคล่เอาให้กับมันยกชั้นปีบันไดระบอนี้นำไปประกอบเอาเฮซ่องไปนู้ก็สลับแต่มีนมาโตมือเครื่องมันบังสำนักมาโรปูเก้ให้ซ่องกับมันสตูเตียงได้ระบอเนี่ยกรูโอเฮเมื่อแต่ปูเก้โดยจะกูสนาได้กระปองแต่เอาคนี้หนึ่งกรองเพลียงเอาก้นสำหรับการตุสนาจุกขนมดองตีดหนึ่งผีบรรทอ